ឆ្នាំនេះជាខួបលើកទី45ឆ្នាំនៃទំនាក់ទំនងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងអាស៊ានលោកចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានចូលរួមក្នុងពិធីរំលឹកអនុស្សាវរីយ៍នោះក្នុងឋានៈកម្ពុជាជាប្រធានសមាគមអាស៊ានហើយលោកបានផ្ដល់បទសម្ភាសន៍ជាមួយនឹងខ្ញុំបាទពីសក្តានុពលនៃតំបន់អាស៊ានចំពោះសហរដ្ឋអាមេរិកនិងសក្តានុពលរបស់ប្រទេសកម្ពុជាដោយផ្ទាល់ក្នុងនាមជាសមាជិកថ្មី
ខ្ញុំយល់ថាទីមួយសហរដ្ឋអាមេរិកមុននឹងមើលកម្ពុជាគួរទៅមើលព្រៃកុំមើលទៅដើមឈើតែមួយហ្នឹងដែលយើងថែមឃើញថាផលប្រយោជន៍នៃប្រជាជនយើងទំនាក់ទំនងជាមួយគ្នានៅកន្លែងណាខ្លះខ្ញុំជឿហើយថាលោកប្រធានាធិបតីបារាក់អូបាម៉ានៅពេលអញ្ជើញទៅប្រទេសកម្ពុជាបានទទួលការគាបសង្កត់ពីអ្នកច្បាប់មួយចំនួនរបស់សហរដ្ឋអាមេរិកគឺបង្ខំគាត់ឲ្យត្រូវទៅនិយាយពីរឿងបញ្ហាសិទ្ធិមនុស្សប៉ុន្តែនៅពេលនោះហើយក៏លើកថាកាលណាយើងប្រទេសកម្ពុជាជាពិសេសសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននេះបើសិនជាលោកអាចថាជួយដោះស្រាយរឿងការងារដែលថាពាក់ព័ន្ធសិទ្ធិមនុស្សបានទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកវាកាន់តែប្រសើរថែមទៀតនេះជាការនិយាយគ្នាចង់ពង្រីកទំនាក់ទំនងប៉ុន្តែដោយមានការដែលលក្ខខណ្ឌប៉ុន្តែខ្ញុំយល់ថាការដែលលោកប្រធានាធិបតីអូម៉ាត្រូវបង្ខំចិត្តនិយាយរឿងបញ្ហានេះក៏គួរតែយើងយល់ដល់ថាកម្ពុជាជាអ្វីដែរជួនកាលគាត់មករងយុទ្ធធម៌ចំពោះមនុស្សម្នាក់ឬពីរនាក់ដែលស្លាប់ដោយឧបទ្ទវហេតុផ្សេងៗនៅកម្ពុជាដែលយើងរងមិនទាន់អស់ដែលកំពុងតែស៊ើបអង្កេតតាមតុលាការណាប៉ុន្តែនិយាយពីរឿងហ្នឹងប៉ុន្តែសាររដ្ឋមន្ត្រីខ្លួនឯងនៅពេលចង្អុលកម្ពុជាអត់ភ្លេចថាម្រាមដៃ3របស់ខ្លួនឯងចង្អុលខ្លួនឯងទេសួរថាក្នុងទស្សវត្សឆ្នាំ70យន្តហោះសារដ្ឋអាមេរិកទម្លាក់គ្រាប់បែកនៅកម្ពុជា2,700,000 តោនទៅលើទីតាំង130,000កន្លែងនៅក្នុងប្រទេសកម្ពុជាវាស្លាប់ទៅស្មោចឬស្លាប់អីប្រជាជន400,000នាក់ស្លាប់មិនមែនវាកងទេហើយនឹងជាជនស្លូតត្រង់ទៀតហើយសួរថាអ្នកណាបានរងយុទ្ធធម៌ឲ្យចំពោះអ្នកដែលស្លាប់ហើយនឹងមិនមែនប៉ះពាល់សិទ្ធិមនុស្សទេឬអីកម្ពុជាអត់ដែលលើករឿងបញ្ហាហ្នឹងទេណាជាមួយសាររដ្ឋអាមេរិកហើយអស់លោកប្រហែលជាចាំហើយប្រហែលឆ្នាំមុនដែលសម្តេចតេជោនាយករដ្ឋមន្ត្រីលោកអញ្ជើញមកលើកទី1ដល់សាររដ្ឋអាមេរិកទៅទីក្រុង Washington នេះទីកន្លែងទី1ដែលគាត់ទៅគឺទៅ Vietnam Memorial War Memorial ទៅធ្វើអីកន្លែងហ្នឹងគឺកន្លែងដែលគេកប់ឈ្មោះអ្នកដែលជន់ដែលស្លាប់នៅក្នុងសម័យសង្គ្រាមវៀតណាមគាត់ទៅដាក់ផ្កាហ្នឹងដល់អ្នកទាំងនោះដោយគាត់ចាត់ទុកអ្នកទាំងនោះស្លាប់គឺអ្នកដែលចូលក្នុងសង្គ្រាមវៀតណាមអ្នកនោះក៏ជាអ្នករងគ្រោះដោយសារសង្គ្រាមដែរអញ្ចឹងអ្នករងគ្រោះដោយសារអ្នកនយោបាយហើយខ្លួនគាត់ដែលជាអ្នកនៅក្នុងនឹងដែលរងគ្រោះតាទៅតាមពីកោបែកឡើងក៏គាត់មកនៅដឹកដល់គេដល់វិញ្ញាណខណ្ឌរបស់គេរឿងបញ្ហានេះចង់បញ្ជាក់ថាម៉េចបញ្ជាក់ថាកម្ពុជាយើងវិចិត្រលាយជាងអ្នកដែលប្រទេសធំយើងមកយើងមិនហៅគេឲ្យសងឲ្យមកសុំទោសចំពោះរឿងធ្វើសង្គ្រាមនៅកម្ពុជាយើងមិនបានសុំគេឲ្យសងបំណុលឈាមណាដែលក្របបែករាប់លានតោននេះដែលធ្លាក់មកលើកម្ពុជាយើងមិនបានទន្ទាបាន400,000ប្រជាជនដែលស្លាប់400,000នេះក៏យើងមិនបានទីឲ្យសងដែរណាប៉ុន្តែយើងត្រូវសហរដ្ឋអាមេរិកត្រូវថាបើចឹងមានតំណែងតំណងល្អតើតើសងបំណុលចាស់ដែលសេះសល់ជាង370,000ជាដែលមានតាមចំនួនលន់នល់ហើយលុយនឹងយកមកធ្វើអីធ្វើសង្គ្រាមទៀតស្លាប់ប្រជាជនកម្ពុជាទៀតហើយឥឡូវយើងអ្នករងគ្រោះយើងត្រូវសងលុយនឹងថែមទៀតហើយសម្តេចដេជោបានស្នើសុំថាខ្ញុំក៏សងប៉ុន្តែខ្ញុំសុំសងទៅ 30% 70% ទៀតយកសុំមកបវលមកជួយវិស័យអប់រំជួយវិស័យស្អីបរិស្ថានការពារអីចឹងវិញទៅហើយលោកប្រធានាធិបតីអូបាម៉ានៅទៅទៅឈរលើគោលជំហរថាធ្វើទៅតាមរូបមន្តណាប៉ូលអញ្ចឹងទៅសងទៅតាមនឹងពុកមិនសងតាមនឹងទេគឺតំណែងតំណងមិនទាន់ល្អហើយខ្ញុំថាយើងគួរពិចារណាដែរកម្ពុជាអត់ទៀមទាសោះឲ្យសងព្រោះយើងគិតថាមួយតោនក៏បែកតើទៅសងវិញទៅថ្លៃប្រមាណទៅសងវិញហើយ370,000នោះអត់គ្រប់ទេអត់គ្រប់ទេហើយកម្ពុជាចិត្តល្អហើយមិនទៀមទាឲ្យសងទៀតប៉ុន្តែសារ៉ុនគេចវិញទេនៅទៀមទាឲ្យយើងសងហើយយើងអ្នករងគ្រោះឲ្យយើងសងអាមនុស្សទៀតអានឹងពលនិយាយរួមសិទ្ធមនុស្សនៅកន្លែងណាយុតិធម៌នៅកន្លែងណាហើយកុំភ្លេចថាអ្នក12អ្នកជាអ្នកច្បាប់របស់យើងនៅទីនេះជាព្រឹទ្ធសមាជិកព្រឹទ្ធសភាសមាជិកអ្នកតំណាងរាស្ត្រទាំង12អ្នកនេះដែលបានធ្វើលិខិតទៅឲ្យលោកប្រធានាធិបតីអូម៉ាតឿនសម្តេចហ៊ុនសែនឲ្យដោះស្រាយបញ្ហាសិទ្ធិមនុស្សនោះ
số tha ở lúc nó pê nó nơ nơ tí nà nơ pê để cọ bại thlẹ lơ cram chi chăng bạn nói tha trai pi chum nuop ni hay cứ bạn nói tha ប្រទេសកម្ពុជានឹងនៅតែអាចធ្វើពាណិជ្ជកម្មធម្មតាជាមួយសហរដ្ឋអាមេរិកបានដូចបញ្ហានោះគឺជារឿងផ្សេងដល់ឡើយពីគ្នាហ្នឹងពោលថាសហរដ្ឋអាមេរិកយល់ថាទំនាក់ទំនងយើងគឺជាប្រីដើមឈើវងប់មួយពីរយើងយកជាជួយគិតខំនឹងជួសជុលប៉ុន្តែយើងមិនអាចថាចោលប្រីទាំងមូលទេខ្ញុំជឿជាក់ផលប្រយោជន៍គេធ្វើនយោបាយការបរទេសគឺឈរលើផលប្រយោជន៍សេដ្ឋកិច្ចហើយផលប្រយោជន៍សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគឺការវិលត្រឡប់មកអាស៊ីអញ្ចឹងកម្ពុជាក៏ជាដៃគូមួយដែលគួរតែសហរដ្ឋអាមេរិកមើលឃើញដែរបាទបើនិយាយអំពីប្រទេសកម្ពុជាយើងមើលទៅដូចថាគេចាប់អារម្មណ៍ទៅលើប្រទេសធំៗដូចជាម៉ាឡេស៊ីឥណ្ឌូនេស៊ីវៀតណាមថៃដែលមានប្រជាពលរដ្ឋច្រើន